الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته قال رسول الله صلى الله عليه وسلم إذا أمن الإمام فأمنوا فإنه من وافق تأمينه تأمين الملائكة غفر له ما تقدم من ذنبه Rawal Bukhari wa Muslim Rasulullah sallallahu alaihi wasallam ban mi prasah tha ne pe dal imam so tha amin nu chou puna tngo khni so tha amin dai ru pat prakat na bokol na hai dal ka so tha amin robas kot srob nang ka so tha amin robas malaikat nu ke nang aphay tos oy kot neu rol babakam pi mun mok ni keu chi hadith da reka da imam al bukhari hai nang imam muslim យោងតាមហាឌីសនេះគឺបញ្ជាក់ពីលក្ខណៈពិសេសរបស់អ្នកដែលគាត់សូថាអាមីនក្រោយពេលដែលអ៊ីម៉ាមសូថាវ៉ាឡូបលីនអ៊ីម៉ាមសូថាអាមីនហើយកាលណាការសូថាអាមីនរបស់គាត់នោះស្របជាមួយនឹងការសូថាអាមីនរបស់មឡាអ៊ីកាតអាឡោះស៊ូបហានាហូវតាឡានឹងអភ័យទោសឲ្យគាត់នៅរាល់បាបកម្មពីមុនមកហើយដូច្នេះក្នុងនាមយើងជាម៉ាក់មុំក្នុងនាមយើងជាអ្នកដែលប្រតិបត្តិសាឡាជាមួយអ៊ីម៉ាមគឺក្រោយពេលដែលអ៊ីម៉ាមសូអល់ហ្វាទីហាដល់អាយ៉ាតចុងក្រោយគឺវ៉ាឡូបាលីនយើងក៏បីសូថាអាមីនជាមួយអ៊ីម៉ាមតែម្ដងហើយប្រសិនបើការសូថាអាមីននោះស្របជាមួយនឹងការសូថាអាមីនរបស់មឡាអ៊ីកាតអាឡោះស៊ុបហានាហូវតាឡានឹងអភ័យទោសឲ្យយើងរាល់បាបកម្មពីមុនមកអូសឡាឡោះអាឡានាប៊ីណាមូហាំម៉ាត់វ៉ាឡាអាលីហ៊ីវ៉ាសាហ្បីអិជម៉ាអ៊ីន